ក្លឹបបាល់ទាត់អាជីពដែលបច្ចុប្បន្នលេងឲ្យក្លឹបអ៊ីតាលីស៊េរីអេគឺជាការប្រកួតលើកទី 600 របស់កីឡាករគ្រីស្ទីណូរ៉ូណាល់ដូកីឡាករគ្រីស្ទីណូរ៉ូណាល់ដូនៅពេលនេះលេងបាន 600ប្រកួតហើយនៃការបង្ហាញខ្លួនក្នុងលីកទាំង 4នៅអឺរ៉ុបជាមួយក្លឹបបាល់ទាត់អាជីពដែលបច្ចុប្បន្នលេងឲ្យក្លឹបអ៊ីតាលីជូវិនទូសនៃលីកកំពូលអ៊ីតាលីស៊េរីអេដែលរកបានមួយគ្រាប់ផងដែរក្នុងជ័យជំនះ3-0 ទៅលើក្រុមភ